តើបងប្អូនសំណូមពរខ្ញុំច្រើនពេកទាក់ទងនឹងបញ្ហាចុករយកជាប្រចាំពិបាកងាកឆ្វេងស្ដាំមានអារម្មណ៍ថាពេលដែលគាត់លេងកីឡាហាត់ប្រាណផ្សេងៗគឺរយកជាប្រចាំនេះដែរគឺខ្ញុំមាន2ចំណុចធំធំមែនទែននៅពេលបងប្អូនបានធ្វើទៅបានធូរភ្លាមភ្លាមៗដែរចេញកាឡានេះប្រេងកាឡាឬក៏បងប្អូនមានជាប្រភេទប្រេងរឹតបានបែបនេះអញ្ចឹងយើងអាចធ្វើការម៉ាស្សាបានហើយជាស្រ័យបងប្អូននេះដាក់ប្រេងបន្តិចមក1 2 3អូខេ មកនេះចុះក្រោមតិចមកនេះ1 2 3 4 5ស្រួលទេបង ស្រួល បន្ទាប់មកទៀតយើងរុះគាត់មកលើហើយអានេះរុះទៅក្រោមវិញនេះបងប្អូនឃើញងាយងាយ1 2 3 4 5បងឃើញអត់គាត់តែចំណាយពេលតែ2ទៅ3នាទីនឹងស្រឡះខ្លួនជ្រេញអញ្ចឹងហើយនៅពេលដែលយើងធ្វើហើយយើងប្រយុទ្ធកទៅល្អខ្លាំងមែនទែនចឹងបងប្អូនសម្រាប់វីដេអូកចុករយកគឺមានតែប៉ុណ្្នឹងទេហើយក៏អរគុណបងប្អូនសម្រាប់ការស្រឡាញ់សម្រាប់ការទស្សនាវីដេអូមួយនេះដែរអញ្ចឹងបើគិតថាវីដេអូនេះមានសំខាន់បងប្អូនអាច share ចែករំលែកដល់មិត្តភ័ក្តិបងប្អូនបានអរគុណ ធូបពិតពិតមកបងប្អូន